បាទសួស្តីបងប្អូនទី12ទាំងអស់គ្នាអ្នកណាគេខ្លះដែលនិយាយថាសំណេរពិបាកហើយអត់ដឹងថាធ្វើម៉េចបានដើម្បីឲ្យសំណេររបស់យើងល្អឥឡូវយើងមកលេងជា challenge មួយខ្លីទាំងអស់គ្នាចង់ឲ្យបងប្អូនដែលនិយាយថាសំណេរពិបាកឥឡូវសុំសាកល្បងវិធីសាស្ត្រមួយនេះព្រោះវាមិនមែនជាវិធីសាស្ត្រថ្មីទេក៏ប៉ុន្តែសង្ឃឹមថាបងប្អូននឹងទទួលបានលទ្ធផលអ្វីដែលថ្មីឥឡូវសូមឲ្យបងប្អូនទាំងអស់គ្នាសាកល្បងនៅក្នុងការដែលអានគំរូសំណេរណាមួយ បាទសូមអានគំរូសំណេរណាមួយឲ្យចប់បន្ទាប់មកទៀតអ្វីដែលលោកគ្រូចង់ឲ្យទាំងអស់គ្នាធ្វើគឺទៅសរសេរសំណេរនឹងឡើងវិញបាទសរសេរសំណេរនឹងឡើងវិញថាតើបន្ទាប់ពីបងប្អូនបានអានហើយបងប្អូនសរសេរឡើងវិញបានប៉ុន្មានភាគរយនៃសំណេរអញ្ចឹងបន្ទាប់ពីបងប្អូនសរសេរហើយបាទសង្ឃឹមថាបងប្អូននឹងរកចំណុចខ្វះខាតហើយនឹងរកចំណុចដែលទៅកែលម្អបន្ទាប់ទៀតបាទកុំភ្លេចណា កុំភ្លេចសាកល្បងជាមួយនឹងវិធីមួយនេះទាំងអស់គ្នាជាពិសេសគឺបេក្ខជនបាក់ឌុបដែលនេះតែងតែនិយាយថាសំណេរពិបាកណាស់សម្រាប់ខ្ញុំខ្ញុំសរសេរមិនបានច្រើនកុំភ្លេចចូលលេងសាកល្បងទាំងអស់គ្នាបាទលោកគ្រូនឹងចាំអាននៅក្នុង comment ទាំងអស់គ្នាអរគុណ។